ជំរាបសួរបងប្អូននេះគឺជាហាងចេញមាសនៅថ្ងៃទី3ខែ7ឆ្នាំ2026បើភ្នែកមកមាសស្ថិតនៅក្នុងតម្លៃ$501នៅក្នុងមួយជីយើងអាចដឹងអំពីរឿងមួយច្បាស់គឺតើតើជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកថាវាមានឥទ្ធិពលខ្លាំងកម្រិតណាតាមរយៈការឡើងនៃតម្លៃមាសឡើងរហូតដល់ទៅ$4,125នៅក្នុងមួយអោនយ៉ាងណាមិញប្រហែលជាការរងចាំមាសនៅក្នុងតម្លៃ$250 $350គឺនៅបន្តរងចាំឬក៏នៅស្ថិតនៅក្នុងសង្ឃឹមនៅក្តីសង្ឃឹមនៅឡើយទេវាគឺជាការសាកសមត្ថភាពថ្មីបន្ថែមទៀតរបស់ប្រធានធនាគារថ្មីដែលធ្លាប់មានស្នាដៃនៅក្នុងឆ្នាំ2008ហើយលោកក៏បានរំលឹកអំពីឆ្នាំ2008ដែរកាលពីម្សិលមិញថ្ងៃអំពីវិបត្តិហិរញ្ញវត្ថុនិងគោលនយោបាយនៃការដំឡើងអត្រាការប្រាក់ផងដែរមានតែបងប្អូនឃើញឡើងក្នុងតម្លៃ$4,120ជាងនៅក្នុងមួយអោននេះវាកើតឡើងបន្ទាប់ពីរបាយការណ៍ទីផ្សារការងាររបស់សហរដ្ឋអាមេរិកដែលចេញមកព្រឹកថ្ងៃសុក្រនឹងតែម្ដងมันមានស្ថានភាពល្អទេអញ្ចឹងអ្វីដែលយើងជំរាបជូនបងប្អូនតាំងពីដើមមកណាការសម្រេចចិត្តរបស់ធនាគារកណ្ដាលទាំងឡាយគឺផ្អែកជាមួយនឹងទិន្នន័យសេដ្ឋកិច្ចប៉ុន្តែប្រសិនជាការសម្រេចចិត្តនឹងវាកើតឡើងរហូតដល់ទៅការដំឡើងអត្រាការប្រាក់ក៏វាផ្អែកទៅលើតេតិនជាមួយនឹងម៉ាក្រូសេដ្ឋកិច្ចដែរដែលនឹងធ្វើឲ្យអ្នកសម្រេចចិត្តតេតិនជាមួយនឹងការទិញដូរជួញដូរហាងឆេអីផ្សេងៗហ្នឹងគេមើលដែរថាតើទីផ្សារការងារវាមានផលប៉ះពាល់ខ្លាំងដែរទេវាអាចឈានទៅដល់ការដួលរលំនៃប្រព័ន្ធសេដ្ឋកិច្ចដែរទេអញ្ចឹងហើយតម្លៃមាសអាចនឹងឡើងជាមួយនឹងតម្លៃនៃការដំឡើងអត្រាការប្រាក់ហើយនៅក្នុងកលៈនេះអត់ទាន់ទេកលៈនេះវាគ្រាន់តែជាការប្រែប្រួលនៃការទុះទាយនៃការដំឡើងអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់តែប៉ុណ្ណោះតែបច្ចុប្បន្នទៅតម្លៃមាសដែលបងប្អូនឃើញនេះវាគ្រាន់ជាការ rebound នៅក្នុង short time ទេប្រសិនបើទិន្នន័យផ្សេងឬក៏តួលេខផ្សេងបង្ហាញភាពមិនប្រក្រតីដដែលទេយើងក៏នឹងឃើញតម្លៃមាសអាចធ្លាក់ចុះមកវិញពីព្រោះកម្លាំងនៃប្រាក់ដុល្លារនៅក្នុងព្រឹកនេះគឺ101ពិន្ទុ101ពិន្ទុដែលវាធ្លាប់ធ្លាក់ដល់96ឡើងដល់101ពិន្ទុចុះបើមានការដំឡើងខាងការប្រាក់ទៀតនេះជារឿងដែលយើងនឹងត្រូវជជែកគ្នាមុនជជែកគ្នាតទៅជាមួយនឹងរបាយការណ៍ការងារនិងការបង្ហាញពីទិន្នន័យការងារទាំងអស់សម្រាប់ការយល់ឃើញនិងការវិភាគឬក៏សម្រាប់ជាគ្រឹះនៅពេលដែលយើងស្ដាប់ព័ត៌មានផ្សេងណាយើងអាចដឹងថាទីផ្សារវាប្រែប្រួលបែបនេះពីព្រោះនៅពេលខ្លះយើងស្ដាប់ព័ត៌មានយើងអាប់ដេតតាមព័ត៌មានថ្មីយើងអត់បានពិនិត្យទៅលើ trend ទាំងមូលរបស់ទីផ្សារទេព័ត៌មានថ្មីក៏ចេញមកបែបនេះយើងក៏មានការបារម្ភតែ trend របស់ទីផ្សារវាមិនផ្លាស់ប្ដូរទេប៉ុន្តែព័ត៌មានថ្មីវាចេញមករហូតតោះយើងចូលទៅដល់តម្លៃមានបន្តិចសិនចាំយើងទៅដល់ការវិភាគនិងការបង្ហាញអំពីទិន្នន័យទីផ្សារការងារដែលជារបាយការណ៍សំខាន់ប្រចាំខែរបស់សហរដ្ឋអាមេរិកហើយក៏ជារបាយការណ៍ដែលឆ្លុះបញ្ចាំងអំពីនិន្នាការហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកផងដែរមាសថ្ងៃនេះចូលនៅក្នុងតម្លៃ$501ជាតម្លៃយើងខាងឃើញយ៉ាងយូរដែរប្រចាំសប្តាហ៍ឬក៏$5,014.12សេននៅក្នុងមួយតម្លឹង$5,014.12សេននៅក្នុងមួយតម្លឹងអោនគឺ$4,125.90សេននៅក្នុងមួយអោន$4,125.90សេននៅក្នុងមួយអោនក្រាមគឺ$132.65សេននៅក្នុងមួយក្រាម$132.65សេននៅក្នុងមួយក្រាមគីឡូគឺ$132,652.80សេន$132,652.80សេននៅក្នុង1គីឡូនេះគឺជាហាងឆេកមាសនៅក្នុងថ្ងៃនេះយ៉ាងណាមិញវាគ្រាន់តែជា rebound ត្រឡប់មកវិញទេបន្ទាប់ពីរបាយការណ៍ការងារបានបង្ហាញអំពីភាពខ្សោយរបស់សហរដ្ឋអាមេរិកសម្រាប់ support និង resistance យើងនឹងបង្ហាញនៅចុងវីដេអូសម្រាប់តម្លៃទាបនិងតម្លៃខ្ពស់តោះឥឡូវយើងចូលព័ត៌មានយើងតើតើជាមួយនឹងរបាយការណ៍ដ៏សំខាន់ទីផ្សារការងាររបស់សហរដ្ឋអាមេរិកដល់វិស័យកសិកម្មចេញយើងឃើញថាលទ្ធផលនៅក្នុងខែមិថុនានឹងទាបខ្លាំងមែនទែនការរំពឹងទុកនោះគេរំពឹងទុកថាទីផ្សារការងាររបស់សហរដ្ឋអាមេរិកអាចបង្កើតឱកាសការងាររហូតដល់ទៅ115,000កន្លែង115,000កន្លែងប៉ុន្តែលទ្ធផលជាក់ស្ដែងគឺបានតែ57,000កន្លែងបើយើងប្រៀបធៀបខុសគ្នា2ដងណាខុសគ្នា2ដងបើទោះបីជាភាគរយនៃអត្រាអត់ការងារធ្វើធ្លាក់មក 4.2 វាខែមុនគឺ 4.3 ឥឡូវធ្លាក់មក 4.2 ក្តីព្រោះទីផ្សារការងារនៅតែបន្តបង្កើតឱកាសការងារហើយក៏លទ្ធភាពនៃការបង្កើតឱកាសការងារបន្ថែមនឹងវាខ្សោយអញ្ចឹងទោះបីធ្លាក់មក 4.2% ក៏យើងអាចមើលឃើញថាទីផ្សារការងាររបស់សហរដ្ឋអាមេរិកមានសភាពខ្សោយហើយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកក៏មិនសូវមានការរីកចម្រើនប៉ុន្មានដែរ
បន្តទៅទៀតខ្ញុំចង់ឲ្យបងប្អូនមើលរូបភាពនេះមួយពេញតែទៅជាមួយនឹងទីផ្សារការងាររបស់សហរដ្ឋអាមេរិកដែលយើងបង្ហាញអំពីទិន្នន័យតាំងពីឆ្នាំ2022រហូតដល់ក្នុងឆ្នាំ2026តែយើងមើលតែ12ខែចុងក្រោយទេនៅក្នុងរយៈពេល12ខែចុងក្រោយមានខែខ្លះសហរដ្ឋអាមេរិកបានបាត់បង់ការងាររហូតដល់ទៅ100,000កន្លែងហ្នឹងបើយើងមើលទូទាត់តាមរយៈខែ1ទៀតរហូតដល់ខែមិថុនាយើងអាចមើលឃើញថាទីផ្សារការងាររបស់សហរដ្ឋអាមេរិកអាចត្រឹមតែសងបើគ្រប់តែទៅជាមួយនឹងការបាត់បង់ឱកាសនិងការឡើងឱកាសជាងរាប់ពីរយៈពេល12ខែចុងក្រោយរបស់សហរដ្ឋអាមេរិកប៉ុន្តែនិន្នាការមួយនឹងវាធ្វើឲ្យយ៉ាក្រាបតាមរយៈ CME Fed Watch ដែលយើងអានវាកាលពីសប្តាហ៍មុនយើងឃើញមានការផ្លាស់ប្ដូរធំមួយនៅត្រង់កន្លែងដែលសហរដ្ឋអាមេរិកអាចដំឡើងអត្រាការប្រាក់25 basis point បន្ថែមគឺអាចដំឡើងរហូតដល់ទៅ 32.1% ប៉ុន្តែបច្ចុប្បន្ននេះគឺធ្លាក់រហូតដល់ទៅ17ធ្លាក់ចុះមកវិញ 17.6%តម្លៃមាសក៏បានឡើងមកវិញបន្ទាប់ពីអ្នកវិភាគឬក៏អ្នកវិនិយោគទាំងឡាយគេរំពឹងថាការរក្សាអត្រាការប្រាក់នៅក្នុងថ្ងៃទី29ខែកក្កដានេះនឹងបន្តការរក្សាអត្រាការប្រាក់ហើយការដំឡើងអត្រាការប្រាក់វានឹងមិនគំហុកពេកទេខ្ញុំបានជំរាបជូនបងប្អូននៅក្នុងសប្តាហ៍មុនដូចគ្នាដែរថាសហរដ្ឋអាមេរិកនឹងមិនដំឡើងអត្រាការប្រាក់ទេនៅក្នុងថ្ងៃទី29ខែកក្កដាបើទោះបីជាមានភាគរយខ្ពស់ក៏ដោយពីព្រោះទីផ្សារការងារនៅតែបង្ហាញភាពទន់ខ្សោយហើយលោក Kevin Watts នឹងក៏បានទម្លាក់អតិផរណាមក 2.9% ផងដែរយើងឃើញរបាយការណ៍ចុងក្រោយធ្វើឲ្យមាសធ្លាក់ចុះខ្លាំងណាគឺដោយសារតែការបំផោងនៃព័ត៌មានការបារម្ភចំពោះការដំឡើងអត្រាការប្រាក់រហូតទៅ3ដងគឺនៅក្នុងឆ្នាំ2026ម្ដងនិងក្នុងឆ្នាំ2027ចំនួន2ដងដែលធ្វើឲ្យមានការភ័យខ្លាចនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយតម្លៃមាសក៏ធ្លាក់ចុះដូចគ្នាដែរបន្តមកទៀតខ្ញុំចង់ឲ្យបងប្អូនពិនិត្យទៅលើតួលេខមួយទៀតឬក៏រូបភាពមួយទៀតបន្ថែមទៀតតេតិនជាមួយនឹងទីផ្សារការងាររបស់សហរដ្ឋអាមេរិកនៅក្នុងយ៉ាក្រាមនេះយើងឃើញរូបភាពតេតិនជាមួយនឹងរបាយការណ៍ចូល data នៅក្នុងរូបភាពពណ៌បៃតងខ្ចីតេតិនជាមួយនឹងទីផ្សារការងារដែលបានបង្កើតហើយនៅក្នុងពណ៌បៃតងរាងចាស់បន្តិចគឺបង្ហាញអំពីទីផ្សារការងារដែលត្រូវបានជួលទីផ្សារការងារដែលត្រូវបានបង្កើតនោះមានរហូតដល់ទៅ 7.6 លានឯណោះ 7.6 លានតែទីផ្សារការងារដែលត្រូវបានជួលគឺមានត្រឹមតែ 5.2 លានសំណួរសួរហេតុអីបើទីផ្សារការងារច្រើនបែបហ្នឹងវាតេតិនជាមួយនឹងប្រាក់បៀវត្សឬក៏ប្រាក់ម៉ោងណាប្រាក់ម៉ោងដែលពួកគេទទួលបានដោយសារតែអតិផរណាថ្លៃអញ្ចឹងការទាមទារប្រាក់ខែខ្ពស់ដូចគ្នាដែរលទ្ធភាពដែលក្រុមហ៊ុនផ្ដល់ឲ្យទៅមិនដឹងគឺមានតិចទួចបំផុតដែលពួកគេចង់បានអញ្ចឹងយើងអាចប្រៀបធៀបបានអាចកំណើនអត់ការងារគឺ 4.2% មានថាខ្ពស់សម្រាប់សេដ្ឋកិច្ចដែលជឿនលឿនរបៀបដែលបង្កើតឱកាសការងារឬក៏ទីផ្សារការងារដែលទំនេរមាន 7.6 ប៉ុន្តែជួលបានតែ 5.2 លានទេ 5.2 លានទេដោយសារតែតេតិនជាមួយនឹងការចរចាប្រាក់ខែអត់ត្រូវគ្នាឥឡូវយើងមើលរូបភាពយ៉ាក្រាបមួយទៀតគឺតេតិនជាមួយនឹងការជួលការបណ្ដេញចេញនិងការឈប់នៅក្នុងយ៉ាក្រាបនេះយើងមាន3ពណ៌តេតិនជាមួយនឹងពណ៌ខៀវដិតគឺតេតិនជាមួយនឹងការជួលនៅខាងលើហើយតេតិនជាមួយនឹងពណ៌ខៀវមធ្យមតេតិនជាមួយនឹងពណ៌ខៀវមធ្យមគឺតេតិនជាមួយនឹងអ្នកដែលគាត់សុំឈប់ពីការងារនៅកណ្ដាលហើយពណ៌ខៀវស្រាលនោះគឺតេតិនជាមួយនឹងតួលេខដែលត្រូវបានក្រុមហ៊ុនបណ្ដេញចេញគំនូរពណ៌ក្រហមយើងបង្ហាញពីឆ្នាំ2020ដែលពេលហ្នឹងសម្បូរឱកាសការងារណាស់ពេលដែលសហរដ្ឋអាមេរិកបានបោះពុម្ពលុយចាក់បញ្ចូលសាច់ប្រាក់មនុស្សម្នាក់ដណ្ដើមការងារធ្វើប្រាក់ខ្ចីពីរដ្ឋមកថោកដើម្បីយកមកបើកអាជីវកម្មបន្ទាប់មកក៏ចូលដល់ trend ធ្លាក់អញ្ចឹងទៅនៅក្នុងពេលបច្ចុប្បន្ននេះការជួលរបស់សហរដ្ឋអាមេរិកទោះបីជាមានការកើនឡើងមែនតែបើយើងធៀបជាមួយនឹងការលាឈប់របស់ពលរដ្ឋសហរដ្ឋអាមេរិកនោះនៅផ្នែកកណ្ដាលនោះយើងឃើញថាស្ថិតនៅក្នុងនិន្នាការចុះមានការងារធ្វើប៉ុន្តែឈប់ហើយយើងពិនិត្យមើលទៅលើការបណ្ដេញចេញណាការបណ្ដេញចេញនៅក្នុងសហរដ្ឋអាមេរិកស្ថិតនៅក្នុងភាពស្មើទេអញ្ចឹងអ្វីដែលយើងកំពុងតែជួបប្រទះឬក៏ទីផ្សារការងាររបស់សហរដ្ឋអាមេរិកកំពុងតែជួបប្រទះគឺតេតិនជាមួយនឹងប្រាក់ខែតេតិនជាមួយនឹងប្រាក់ម៉ោងតេតិនជាមួយនឹងតម្លៃប្រាក់ឈ្នួលវាអត់ទាន់សមប្រកបជាមួយនឹងតម្រូវការក្នុងការចាយវាយរបស់សហរដ្ឋអាមេរិកដែលយើងនិយាយមួយម៉ាត់គឺអតិផរណារបស់សហរដ្ឋអាមេរិកកំពុងតែស៊ីរស់ប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកយ៉ាងស្ងប់ស្ងាត់មកដល់ត្រង់នេះយើងឃើញរឿងដែលគួរឲ្យស្មុគស្មាញនិងកាន់តែស្មុគស្មាញបន្ថែមទៀតសម្រាប់លោក Kevin Watts ប្រសិនបើលោក Kevin Watts ចង់ឲ្យអតិផរណាធ្លាក់ចុះក៏លោកត្រូវតែដំឡើងអត្រាការប្រាក់ពេលដែលដំឡើងអត្រាការប្រាក់តម្លៃមុខទំនិញនឹងចុះថោកអញ្ចឹងតម្លៃប្រាក់ខែអាចយកមកទូទាត់ឬយកមកបង្គ្រប់ក្នុងការចាយវាយបានប៉ុន្តែបើសិនបើដំឡើងអត្រាការប្រាក់យើងនឹងឃើញភាគរយនៃអត្រាអត់ការងារធ្វើ
ពីព្រោះនៅពេលដែលតម្លាអត្រាការប្រាក់លុយខ្សត់ក្នុងប្រព័ន្ធសេដ្ឋកិច្ចគេមិនសូវវិនិយោគទេមនុស្សក៏មិនសូវចាយលុយហើយក្រុមហ៊ុនក៏មិនហ៊ានទៅខ្ចីលុយពីធនាគារឬក៏ពីស្ថាប័នហិរញ្ញវត្ថុមួយណាដែរព្រោះតម្លៃថ្លៃអញ្ចឹងអ្វីដែលគាត់ជួបប្រទះគឺបើសិនជាតម្លាអត្រាការប្រាក់ប្រឆាំងអតិផរណាអត្រាអត់ការងារធ្វើរបស់សហរដ្ឋអាមេរិកដែលមានត្រឹម 4.2% នឹងបន្តទៅទៀតបន្តលើសពីការរំពឹងទុករបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកយ៉ាងហើយបានជាលោក Jerome Powell ក៏ទម្លាក់អតិផរណាមក 2.9 ដើម្បីរក្សាភាពនឹងណនៃគោលនយោបាយហិរញ្ញវត្ថុដូចនេះអ្វីដែលយើងឃើញនៅក្នុងពេលនេះអ្វីដែលយើងច្បាស់តែម្ដងតម្លៃរបស់មាសវាបានកើនឡើងតែដោយសាររឿងពីរនៅក្នុងពេលបច្ចុប្បន្នដែលសង្កត់ទៅលើតម្លៃមាសខ្លាំងបំផុតទី1គឺតកតើជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកបើសិនបើគោលនយោបាយសហរដ្ឋអាមេរិកមិនតម្លាអត្រាការប្រាក់ទេយើងនឹងឃើញយើងឃើញមាននឹងត្រឡប់មកភាពខ្លាំងក្លារបស់វាវិញអញ្ចឹងការរងចាំតម្លៃ$250ឬក៏$350នៅក្នុងជីគឺមានតែរងចាំភាគបន្តទី2ប្រសិនបើសិនជាតម្លៃនៃអត្រាការប្រាក់ត្រូវបានដំឡើងដោយលោក Kevin Ross មាសត្រូវរងចាំមាសត្រូវពិនិត្យមើលទៅលើម៉ាក្រូសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតើដួលរលំទេប្រសិនជាដួលរលំយើងនឹងឃើញតម្លៃមាសអាចនឹងឡើងហើយរឿងតម្លៃអត្រាការប្រាក់នេះមិនមែនត្រឹមតែជារឿងរបស់សហរដ្ឋអាមេរិកទេប៉ុន្តែជារឿងរបស់ពិភពលោកទាំងមូលពិភពលោកទាំងមូលស្ថិតនៅក្នុងនិន្នាការនៃការតម្លើងអត្រាការប្រាក់ហើយអ្នកទាំងអស់គ្នាកំពុងតែឈរនៅក្នុងឆ្នាំ2022ម្ដងទៀតនៅក្នុងឆ្នាំ2022មានរឿងរ៉ាវសេដ្ឋកិច្ចកើតឡើងបែបណានៅក្នុងប្រព័ន្ធសង្គមឬក៏សេដ្ឋកិច្ចរបស់យើងណានៅក្នុងឆ្នាំ2027នៃការតម្លើងអត្រាការប្រាក់យើងនឹងឃើញរឿងហ្នឹងកើតឡើងម្ដងទៀតការឆក់បោកការដួលរលំការសម្លាប់ខ្លួនការបាត់បង់ការងារការបាត់បង់អាជីវកម្មការធ្លាក់ខ្លួនកើតឡើងដូចនៅក្នុងឆ្នាំ2022ដែលកំពុងតែរងចាំមនុស្សពិសេសគឺមនុស្សដែលកំពុងតែទន់ខ្សោយស្រាប់បន្ទាប់ពីវិបត្តិផ្ទុំទួនបានកើតឡើងកន្លងមកយើងឮព័ត៌មានច្រើនដែលទៅជាមួយសង្គ្រាមពាណិជ្ជកម្មហើយបើយើងកលែកមើលលើទីផ្សាររបស់ប្រទេសកម្ពុជាក៏មានការប្រែប្រួលធំដែរតែទៅជាមួយនឹងការសហការណាយើងឃើញរុស្ស៊ីមកប្រទេសកម្ពុជាហើយចិនក៏ដំឡើងរោងចក្រផលិតរថយន្តដំឡើងរថយន្តនៅក្នុងប្រទេសកម្ពុជាមិនត្រឹមតែនៅក្នុងប្រទេសកម្ពុជាទេសូម្បីតែនៅក្នុងប្រទេសថៃរថយន្តម៉ាកដដែលឬក៏នៅក្នុងប្រទេសវៀតណាមរថយន្តម៉ាកដដែលហ្នឹងក៏មានរោងចក្ររបស់ប្រទេសចិនដែររឿងដែលបងប្អូនឃើញទាំងអស់ហ្នឹងមិនមែនជារឿងចៃដន្យទេវាគឺជាការដណ្ដើមឬការប្រកួតប្រជែងនៅក្នុងទីផ្សារពាណិជ្ជកម្មរបស់ពិភពលោកថ្មីមួយទៀតណាតែកន្លងមកយើងលើតែសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិករួមជាមួយនឹងប្រទេសចិនប៉ុន្តែមែនទែនពិភពលោកកំពុងធ្វើដំណើរយ៉ាងសន្សំទៅដល់រំបត់មួយថ្មីទៀតកន្លងមកនៅក្នុងតំបន់អាស៊ានគេមានពាក្យមួយគឺសម្ហារណកម្មតេតិនជាមួយនឹងការផ្លាស់ប្ដូរនៃសេដ្ឋកិច្ចគ្នាទៅវិញទៅមកឆ្ពោះទៅលើការរីកចម្រើនប៉ុន្តែរាប់តាំងពីឆ្នាំ2020មានប្រទេសជាច្រើននៅតំបន់អាស៊ានផងដែរហ្នឹងក៏បានផ្លាស់ប្ដូរពីសម្ហារណកម្មនៃការអភិវឌ្ឍសេដ្ឋកិច្ចរួមដែលយើងមាន OSCE ឬក៏មានកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលមានការលើកលែងពន្ធពី 0% ទៅដល់ 5% ហ្នឹងគឺពួកគេដាក់ចេញគេជ្រើសយករូបភាពមួយទៀតគឺភាពធន់នៃសេដ្ឋកិច្ចពិភពលោកកំពុងតែជួបនៅវិបត្តិថ្មីយើងឃើញប្រទេសថៃគឺជាប្រទេសដែលមានពាណិជ្ជកម្មធំជាងគេណាយើងឃើញប្រទេសថៃរៀងមានព័ត៌មានច្រើនជាងគេបន្តិចតេតិនជាមួយនឹងហ្វីលីពីនតេតិនជាមួយនឹងឥណ្ឌូនេស៊ីតែប្រទេសថៃហ្នឹងគាត់ត្រូវបានហ្វីលីពីនឬក៏ឥណ្ឌូនេស៊ីបិទការនាំចូលមួយចំនួនមិនថាទាំងម្ហូបអាហារមិនថាទាំងសម្ភារៈទេសម្រាប់ហ្វីលីពីនបានបង្កើតកូតាឬក៏បង្កើតការរៀបចំថ្មីក្នុងការត្រួតពិនិត្យទៅលើទំនិញណាទៅលើទំនិញមិនថាការនាំចូលវិស័យកសិកម្មរបស់ប្រទេសថៃមិនថាការនាំចូលសាច់មិនថាការនាំចូលអង្ករឬក៏ការនាំចូលស្ករនោះទេបើងាកទៅឥណ្ឌូនេស៊ីទៀតនោះគឺឥណ្ឌូនេស៊ីក៏ចាប់ផ្ដើមរដ្ឋបិទក្នុងការនាំចូលអង្កររបស់ប្រទេសថៃស្កររបស់ប្រទេសថៃផ្លែឈើរបស់ប្រទេសថៃនិងអាហារកែច្នៃរបស់ប្រទេសថៃបងប្អូនមើលឃើញត្រង់ចំណុចនេះប្រហែលជាមានអារម្មណ៍ថានេះមកពីគោលនយោបាយរបស់ហ្វីលីពីនរបស់ឥណ្ឌូនេស៊ីជាមួយនឹងប្រទេសថៃមិនសមស្របគ្នាឬក៏ឥណ្ឌូនេស៊ីឬក៏ប្រទេសថៃឬក៏ហ្វីលីពីននឹងមិនចូលចិត្តថៃចម្លើយគឺអត់ទេចម្លើយគឺមិនមែនចឹងទេគឺវាតេតិនជាមួយនឹងសេដ្ឋកិច្ចចំតែម្ដងសេដ្ឋកិច្ចដែលកំពុងតែដណ្ដើមគ្នារស់ហើយសេដ្ឋកិច្ចដែលកំពុងតែការពារសេដ្ឋកិច្ចខ្លួនឯងដើម្បីកុំឲ្យមានអារម្មណ៍ថាការពារថៃឬការពារសៀមណាយើងងាកចេញបន្តិចទៀតយើងទៅដល់វៀតណាមអ្នកដែលធ្វើពាណិជ្ជកម្មទាំងអស់សិតតែដឹងណា
ថានៅក្នុងពេលបច្ចុប្បន្នទំនិញរបស់ប្រទេសចិនឆ្លងកាត់ប្រទេសវៀតណាមចូលមកក្នុងប្រទេសកម្ពុជាមានភាពតឹងតែងត្រឹមត្រូវអញ្ចឹងនេះគឺជាការពិតសម្រាប់គយរបស់ប្រទេសវៀតណាមមានការរឹតបន្តឹងទំនិញរបស់ប្រទេសចិនដែលហូរចូលមកក្នុងប្រទេសកម្ពុជាមិនជារឿងចៃដន្យប៉ុន្តែគឺជាយុទ្ធសាស្ត្រផងដែរប្រទេសកម្ពុជានាំចូលទំនិញ3ប្រទេសធំយើងកាត់ថៃមួយចោលទៅបច្ចុប្បន្ននៅគឺសល់នៅសល់ចិននិងវៀតណាមចឹងកម្ពុជាគឺជាទីផ្សារដែលមានសារៈសំខាន់ប្រសិនបើការនាំចូលរបស់ប្រទេសចិនចូលមកទីផ្សារប្រទេសកម្ពុជាតាមរយៈប្រជាជនកម្ពុជាដែលប្រកបអាជីវកម្មតូចៗនាំចូលមកដែលមានការលើកលែងពន្ធឬក៏មុខទំនិញមួយចំនួនដែលស្ថិតនៅក្នុងចំណោមបញ្ជីនៃការនាំចូលដោយមិនគិតពន្ធណាព្រោះយើងនៅក្នុងអាស៊ានផងហើយយើងក៏មានកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងចិនផងហើយក៏មានកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងវៀតណាមផងអញ្ចឹងបើសិនអាចទប់បិទប្រទេសចិនឬក៏ធ្វើឲ្យមានភាពរអាក់រអួលច្រើនតើអ្នកណាទទួលផលប្រយោជន៍ច្រើនជាងប្រទេសវៀតណាមជាអ្នកដែលទទួលផលប្រយោជន៍នឹងហើយគឺជាសង្គ្រាមពាណិជ្ជកម្មកំពុងតែកើតឡើងយ៉ាងសន្សឹមហើយយ៉ាងលាក់មុខសម្រាប់ប្រទេសថៃបងប្អូនឮដំណឹងពីហ្វីលីពីននិងឥណ្ឌូនេស៊ីប្រទេសសៀមហ្នឹងប៉ុន្តែតិចទៀតបងប្អូននឹងឮដំណឹងពីប្រទេសផ្សេងទៀតពីព្រោះប្រទេសថៃគឺជាប្រទេសដែលមានឧស្សាហកម្មធំហើយការធ្វើពាណិជ្ជកម្មរបស់ប្រទេសថៃជាមួយនឹងប្រទេសដទៃទៀតវាមានអនុភាពខ្លាំងដែលប្រទេសដទៃទៀតកំពុងតែព្យាយាមការពារកសិករការពាររោងចក្ររបស់ខ្លួនហើយក៏ការពារកម្មកររបស់ខ្លួនដែរនៅពេលហ្នឹងបងប្អូនសួរថាចុះប្រទេសខ្មែរមិនអត់ឃើញមានបញ្ហាអីយើងតើទៅជាមួយនឹងទីផ្សាររបស់យើងភាគច្រើនយើងមាននៅក្នុងអសិបហើយអសិបហ្នឹងយើងវាខ្សោយដែរភាគច្រើនក៏លើកសិកម្មហើយកសិកម្មរបស់យើងមិនមែនជាកសិកម្មដែលកែច្នៃហើយទេគឺជាផលិតផលដែលគេហៅថាវត្ថុធាតុដើមវៀតណាមនាំចេញស្វាយនាំចូលគ្រាប់ស្វាយចន្ទីពីយើងផលិតកែច្នៃហើយនាំចេញតើទៅជាមួយនឹងដំឡូងមីមានថៃមានវៀតណាមនាំចូលទៅគេកែច្នៃគេនាំចេញចឹងទៅកសួរឥឡូវយើងមានខ្លួនឯងណាហើយបើអង្គយើងពឹងផ្អែកទៅលើថៃនិងវៀតណាមស្ទើរទាំងស្រុងឥឡូវបច្ចុប្បន្នគឺវៀតណាមណាហើយយើងនាំចេញទៅចិនក៏ពឹងផ្អែកទៅលើច្រកទ្វាររបស់ប្រទេសវៀតណាមដែរហើយបើសិនជាចង់លក់ឲ្យចិនក៏យើងលក់វត្ថុធាតុដើមទៅឲ្យវៀតណាមកែច្នៃទៅលក់ឲ្យចិនដែរហើយបើនិយាយពីតើទៅជាមួយរឿងចិញ្ចឹមសត្វក៏ដូចគ្នាអញ្ចឹងយើងសម្រាប់បំពេញគ្រប់ហើយក៏ជាទីផ្សារមួយដែលគេអាចងាយទម្លាក់ដែរដោយសារតែបច្ចុប្បន្នហេដ្ឋារចនាសម្ព័ន្ធរបស់យើងវានៅមានកម្រិតដែលធ្វើឲ្យការដឹកជញ្ជូនវានៅថ្លៃនៅឡើយពិបាកសម្រាប់ឈ្មួញដូចជាប្រទេសចិនឬក៏បណ្ដាប្រទេសផ្សេងៗទៀតគាត់មកទិញពីប្រទេសយើងតែយើងនាំចេញបានល្អទៅតំបន់អឺរ៉ុបតាមរយៈវិស័យកាត់ដេរឧស្សាហកម្មមួយឆ្នាំ 10,000 លានជាងហ្នឹងកសិកម្មរបស់យើងពឹងផ្អែកទៅលើវៀតណាមទៅព្រោះយើងនៅតែលក់ដដែលទេគឺលក់វត្ថុធាតុដើមហ្នឹងទៅយើងរងសម្ពាធជាមួយនឹងវិស័យទេសចរទៅកសិកម្មរបស់យើងអាចចុះថោកបន្តិចទៅឬក៏មានផលប៉ះពាល់បន្តិចទៅដែលកសិករគាត់ជាអ្នកទទួលផលប៉ះពាល់ដោយចំហ្នឹងណាជាអ្នករងគ្រោះឬក៏ផលលំបាកពាណិជ្ជកម្មមួយចំនួនអាចនឹងរងផលប៉ះពាល់បន្តិចតែបើសិនជាប្រទេសដែលគាត់នាំចេញធំគឺគាត់ប្រឈមមុខពីរនៅក្នុងពេលបច្ចុប្បន្នទីមួយគឺដណ្ដើមទីផ្សារគ្នាតែយើងឃើញហើយថៃវៀតណាមដណ្ដើមទីផ្សារកសិកម្មគ្នានៅក្នុងពេលបច្ចុប្បន្នហើយក៏កំពុងតែដណ្ដើមទីផ្សារឧស្សាហកម្មគ្នាផងដែរឥឡូវវាឈានដល់ចិនក៏ចូលមកដណ្ដើមទីផ្សារនៅក្នុងអាស៊ានផងដែរទីផ្សាររថយន្តអគ្គិសនីទីផ្សាររថយន្តទីផ្សារគ្រឿងចក្រទីផ្សារសារជាតិគីមីទីផ្សារបរិក្ខារគ្រឿងអេឡិចត្រូនិកនិងទីផ្សារនៃគ្រឿងប្រើប្រាស់រួមជាមួយនឹងលោកដែកកម្រិតដែកធ្ងន់រឿងកបរិក្ខារសំណង់រហូតដល់ប្រទេសថៃចេញច្បាប់ក្នុងការការពារឧស្សាហកម្មផលិតដែករបស់ប្រទេសថៃបន្ទាប់ពីការវាយប្រហារតាមទំនិញថោករបស់ប្រទេសចិនរួមទាំងផលិតផលដែកថែបរបស់ប្រទេសចិនផងដែរអញ្ចឹងនៅក្នុងពេលបច្ចុប្បន្នប្រទេសអាស៊ានបានរំកិលទៅដល់ដំណាក់កាលថ្មីមួយទៀតហើយគឺជ្រើសរើសយកភាពធន់នៃសេដ្ឋកិច្ចដែលពួកគេព្យាយាមការពារយុទ្ធសាស្ត្រក្នុងការការពារកសិករក្នុងការការពារឧស្សាហកម្មរបស់ខ្លួនលែងសូវពឹងផ្អែកទៅលើការនាំចូលធ្វើម៉េចដើម្បីឲ្យមានការផលិតនៅក្នុងស្រុកកាន់តែខ្លាំងហេតុអីក៏បើមានការផលិតក្នុងស្រុកកាន់តែខ្លាំងដោយសារតែតម្រូវការជាសកលរបស់ពិភពលោកកំពុងតែវិលទៅក្នុងឆ្នាំ2022គឺការធ្លាក់ចុះនៃតម្រូវការជាសកលអញ្ចឹងគឺតម្រូវការនៅក្នុងស្រុកគឺជារបស់តែមួយគត់ក្នុងការទ្រទ្រង់សេដ្ឋកិច្ចរបស់ខ្លួនឲ្យមានភាពធន់ទី3គឺគេជ្រើសរើសធ្វើម៉េចឲ្យសេដ្ឋកិច្ចរបស់គេអាចរឹងមាំឆ្លងកាត់នៅវិបត្តិដែលកំពុងតែជួបប្រសិនបើគេផលិតអាហារខ្លួនឯងបានហេតុអីគេត្រូវចាំបាច់ទិញគេប្រសិនបើគេផលិតរថយន្តខ្លួនឯងបានហេតុអីចាំបាច់ត្រូវការនាំចូលកាលណាបើសិនជាពឹងផ្អែកទៅលើការនាំចូលរោងចក្ររបស់គេត្រូវបិទ
ចំណូលរបស់កសិកររបស់គេតិចជាងមុនអត្រាអត់ការងារធ្វើកើនឡើងរដ្ឋាភិបាលប្រឈមមុខជាមួយនឹងការជាមួយនឹងសម្ពាធនយោបាយឬក៏ឈានទៅដល់ការផ្លាស់ប្ដូរនៃរដ្ឋាភិបាលតែម្ដងប្រសិនបើរឿងរ៉ាវទាំងអស់នេះកើតឡើងអញ្ចឹងអានឹងវាមិនមែនត្រឹមតែជារឿងសេដ្ឋកិច្ចមិនមែនត្រឹមតែជារឿងសង្គ្រាមពាណិជ្ជកម្មផ្ទាល់មុខទេក៏វាជារឿងនយោបាយនៅផ្ទៃក្នុងរបស់ពួកគេផងដែរសំណួរសួរថាបើសិនអញ្ចឹងហេតុអីក៏គេមិនតម្លើងពន្ធធ្វើដោយសហរដ្ឋអាមេរិកនិងធ្វើដាក់ចិនវាខុសគ្នាតែតិនជាមួយនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនៅអាស៊ាននៅតែបន្តទេកាលណាបើមានការតម្លើងពន្ធផ្ដេសផ្ដាសឬក៏មានការបិទការនាំចូលផ្ដេសផ្ដាសខុសពីបច្ចេកទេសវារំលោភអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរបស់អង្គការពាណិជ្ជកម្មពិភពលោកហៅកាត់ថា WTO អញ្ចឹងហើយបានជាប្រទេសអាស៊ានយករឿង4យកមកប្រើប្រាស់ទី1គឺតកតទៅជាមួយ SPS តកតទៅជាមួយនឹងបញ្ញត្តិអនាម័យគឺធ្វើពិនិត្យទាំងអស់កាលពីមុនស្តង់ដារ6យកចូលបានព្រោះមក16យកចូលបានតែឥឡូវមិន10មិន6យកចូលបានទេ5ដល់10ចាំយកចូលបានស្តង់ដារបច្ចេកទេសវិកខ្ចប់ឬក៏ស្តង់ដារបច្ចេកទេសក្នុងការផលិតឬក៏ស្អីដែលហៅថា TBT ដែលខ្ញុំនិយាយមិនដូចគ្នាដែរ6យកចូលមកកាលពីមុនតែពេលឥឡូវសេដ្ឋកិច្ចធ្លាក់តម្រូវការសកលមិន6លើ10ទេគឺ15លើ10ចាំយកចូលមកការស៊ើបអង្កេតតឹងតែងជាងមុនឥឡូវមានការប្រខូចតម្លៃតំណែងណាដែលមានតម្លៃថោកខុសពីបច្ចេកទេសដាក់ការស៊ើបអង្កេតឲ្យយូរកាលពីមុនប្រើរយៈពេលខែ2ខែឬក៏ករណីខ្លះមិនយកមកសិក្សាបានឥឡូវដាក់ឆ្នាំតែហ្មងដាក់ឆ្នាំតែម្ដងដើម្បីឲ្យអាតំណែងយកចូលថោកហ្នឹងព្រោះវាមានពាណិជ្ជកម្មសេរីតែទៅជាមួយនឹងពន្ធពី0%ដល់ 5% ឲ្យបកកោទុកចោលនៅហ្នឹងវិធានការដាក់វិធានការការពារហើយការផ្ដល់អាជ្ញាប័ណ្ណក្នុងការនាំចូលសម្រាប់ក្រុមហ៊ុននៅក្នុងស្រុកដែលចង់នាំចូលពីក្រៅស្រុកមកគឺធ្វើយ៉ាងតឹងតែងដើម្បីធ្វើឲ្យអ្នកនាំចូលនឹងពិបាកជាងអ្នកផលិតនៅក្នុងស្រុករបស់ខ្លួនអាហ្នឹងហើយគឺជាសង្គ្រាមពាណិជ្ជកម្មដែលកើតឡើងនៅក្នុងអាស៊ានទាំងមូលចុះយើងរៀបចំខ្លួនបែបម៉េចព្យាយាមគ្រប់គ្រងអ្វីដែលកំពុងតែផលិតនៅក្នុងស្រុកខ្មែរណាឲ្យលុយវានៅក្នុងស្រុកខ្មែរព្យាយាមគ្រប់គ្រងអ្នកលក់នៅក្នុងស្រុកខ្មែរតាមតែអាចទៅបានជាអ្នកលក់ជនជាតិខ្មែរយើងគួរតែសិក្សាអំពីជនជាតិផ្សេងៗដែលគេមករកស៊ីណាខ្ញុំលើកជនជាតិ2ចុះអ៊ីស្រាអែលត្រូវគេដេញយ៉ាងខ្ចាត់ព្រាត់ពីប្រទេសថៃបន្ទាប់ពីបង្កើតតំបន់ពាណិជ្ជកម្មឬក៏សេដ្ឋកិច្ចសម្រាប់ពួកគេដោយដែលចិនធ្វើដែរគឺនៅជាក្រុមមានប្រព័ន្ធវេប្រាក់មានការទូទាត់មានហាងទំនិញមានការនាំចូលហើយបង្ខូចតម្លៃធ្វើឲ្យទីផ្សារចលនាទ្រព្យមានការប្រែប្រួលដើម្បីបានកម្មកាប់នៅតំបន់សេដ្ឋកិច្ចមួយចំនួននៅប្រទេសថៃប៉ះសៀមក្បើសៀមញញឹមមិនតែមិនមានតែសៀមចេះតែញញឹមសៀមដូចខ្លាអញ្ចឹងញញឹមតែខំតបាក់ស៊ីអ្នកណាដែលប៉ះពាល់ផលប្រយោជន៍ដល់ប្រជាសាស្ត្ររបស់គេគឺគេអត់ស្វាគមន៍ទេដូចចិនដែរចិនមកនៅក្នុងតំបន់មួយគាត់បង្កើតនៅតំបន់សេដ្ឋកិច្ចរបស់ខ្លួនមានអាគារមានអ្នកធ្វើការមានអ្នកលក់ជាជនជាតិចិនទិញអវ៉ាន់ពីប្រទេសចិនយកមកលក់មានពាណិជ្ជកម្មសំបីតលុយគេមិនទុកនៅក្នុងស្រុកហ្នឹងសំបីលុយអេបណាអេបយើងឃើញនៅស្រុកខ្មែរយើងមានអ្នកគាត់ជាប់អេបរបស់ប្រទេសចិនហ្នឹងហេតុអីរកស៊ីមួយចិនអត់ចង់ទុកលុយនៅក្នុងស្រុកខ្មែរសំបីតែទុកលុយនៅក្នុងធនាគារ ABA ACDA អីនៅមានប្រតិបត្តិការនៅស្រុកខ្មែរអត់តែគេសុកចិត្តទុកអេបនៅក្នុងអេប1អេប2អេប3ដែលមានទីស្នាក់ការនៅបរទេសទៅប៉ុន្តែអាចវាប្រាក់នៅក្នុងស្រុកខ្មែរបានគេសំបីតែមិនទុកលុយនៅក្នុងស្រុកខ្មែរដើម្បីធ្វើដើម្បីក្តោបក្តាប់សេដ្ឋកិច្ចរបស់ប្រទេសមួយហ្នឹងឲ្យស្ថិតនៅក្នុងអំណាចរបស់គេនៅពេលដែលសេដ្ឋកិច្ចធំត្រូវបានក្តោបក្តាប់ដោយអំណាចបរទេសនៅក្នុងស្រុកណាគេហៅថាអាណានិគមសេដ្ឋកិច្ចដោយប្រជាជនរបស់គេមកធ្វើអាណានិគមសេដ្ឋកិច្ចនៅក្នុងប្រទេសហ្នឹងតែម្ដងសំបីតែលទ្ធភាពក្នុងការដេញគេចេញក៏មិនហ៊ានបងហេតុអីព្រោះតែដេញគេចេញគឺសេដ្ឋកិច្ចដាំក្បាលចុះតែម្ដងគេក្តោបលុយដុំហើយគេឲ្យលុយរាយបន្តិចឲ្យយើងដូចអ្នកដែលអធិស្ឋានស្មាទោសសម្រាប់អ្នកដែលគឺមានប៉ះពាល់ដល់កម្មករសំណង់ដូចអ្នកដែលម៉ៅការដែលគាត់បកកែគាត់ឆ្លាតយើងឃើញអ្នកម៉ៅការបកកែឆ្លាតខ្លាចជាអ្នកមានច្រើនហ្នឹងគឺគេចេះគ្រប់គ្រងចរន្តលុយហើយកម្មកររបស់គេទោះបីជាគេបើកលុយយឺតទោះបីជាមើលទៅកម្មករនឹងវេទនាតែកម្មករនឹងក៏អត់មានការផ្លាស់ប្ដូរការងារផ្លេសផ្ដាស់រត់ទៅធ្វើការងារផ្លេសផ្ដាស់ចោលតកែនឹងទេហេតុអីពីព្រោះគាត់ខ្វះលុយបំរុងហ៊ានតែអត់ធ្វើការមួយថ្ងៃដាច់ពោះដាច់បាយតែបើតកែនឹងស្រួលធ្វើការរត់បាត់ធ្វើការរត់បាត់ពោះស្វលុយនៅមួយតកែហ្នឹងអញ្ចឹងអត់ធ្វើការមួយខែក៏មិនអីដែរតកែទាស់ចិត្តទៅរកការងារថ្មីដល់ពេលទៅរកការងារថ្មីប៉ះកន្លែងនៅប្របាក់ទើបដឹងខ្លួនអាហ្នឹងគឺបែបហ្នឹងដែរសេដ្ឋកិច្ចគឺបែបហ្នឹងដូចគ្នាដែរដល់ពេលដែលគេក្តាប់បានគឺយើងវេទនាអញ្ចឹងព្យាយាមពិនិត្យមើលព្យាយាម
ឲ្យវាមានសុទ្ធិនិយមចំពោះសេដ្ឋកិច្ចរបស់ខ្លួនណាតាមតែអាចទៅធ្វើតាមតែអាចទៅបានជាពិសេសប្រសិនបើការផលិតមួយដែលមានការកែច្នៃមិនមានភាពស្មុគស្មាញយើងគួរគាំពារគាត់ងាកមកប្រើផលិតផលនៅក្នុងស្រុកពេលខ្លះទោះបីជាវារៀងហួសសម័យបន្តិចផលិតផលប្រើប្រាស់នៅក្នុងផ្ទះអីក៏ដោយយកវាមកប្រើប្រាស់មកពីព្រោះគុណតម្លៃរបស់វាលើសពីការគិតរបស់យើងទៅលើត្រឹមតែជាការប្រើប្រាស់នេះគឺជាអ្វីដែលខ្ញុំបានជម្រាបជូនបងប្អូនបាននៅក្នុងថ្ងៃទី3ខែ7ឆ្នាំ2026កុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីគួបនៅអ្វីដែលបងប្អូនទទួលបានពីខ្ញុំដើម្បីឲ្យដឹងថាតើព័ត៌មានដែលទទួលបាននេះជាព័ត៌មានពិតប្រាកដដែលគួរតែទទួលបានឬក៏បែបណាសូមអរគុណសូមជម្រាបលា